ធ្វើរងឯងហ្នឹងនិយាយគាត់ដាក់ទាំងអស់ហើយនៅនិយាយទៅនៅតាធ្វើតែអើយជូនអើយពុកម៉ែបងប្អូនទៀតទេមកឈូសមកកនិយាយទៅសំបរៈហូបចំនិយាយទៅគាត់ទៅឲ្យទាំងអស់ធ្វើឲ្យហើយឯងទៅអីទៀតអីទៀតមើលចាំមើលអើកៅកៅស្បែកជើងកៅយជាមានជាពេជ្រទូរស័ព្ទម៉ូតូឡានកង់អឺយទៅដូចដូចអត់ពីសល់ទេកៅស្អីយទៅកំបោបស្បែកជើងមើលហ្នឹងមិនចេះគេលុយសល់អីទូរស័ព្ទផ្លូវហើយផ្លូវហើយផ្លូវហើយផ្លូវក៏មានចូលយន្តហោះមានណាគេយន្តហោះណាគេថាខ្ញុំចូលបន្តហោះចាមានជាវព្រះអីអស់ហើយអ្វីដែលយើងបានឲ្យតែប្រហែលហ្នឹងបានឲ្យតែប្រហែលហ្នឹងគឺយើងត្រូវមានទាំងអស់ឥឡូវចឹងហងៃជីវិតខ្ញុំមានគ្រប់សពហ្នឹងអឺនៅយន្តហោះធម្មតាចាចែកដីគេកោមេអូអត់តែបានធ្វើចែកដីទុកឲ្យសញ្ញុំសញ្ញុំគេគិតដីអាហ្នឹងគេយើងត្រូវមានអីអត់ចប់ទេបារ៉េគេធ្វើតើសញ្ញុំគេធ្វើតែរបស់នេះទៅបុនជ្រុងណាធ្វើបុនជ្រុងបនធ្វើឲ្យសញ្ញុំគេនេះបុនជ្រុងខ្ញុំចង់ឲ្យគាត់ដឹកឲ្យខ្ញុំចង់ឲ្យគាត់ចេះអាហ្នឹងនិយាយខ្ញុំមកចេឡេមកឲ្យគាត់មកសិនកណ្ដោគាត់ចង់ឲ្យគាត់ធ្វើចាក់ដីមួយឲ្យធំតែចង់ឲ្យព្រួយចង់ឲ្យកណ្ដោជុំគ្នាទៀតអូយចែកវឌ្ឍនាជួយខ្ញុំមិនចិត្តសួរចែកនេះចែកទេធំចែកវឌ្ឍនាជុំគ្នាឥឡូវសួរចែកចែកឥឡូវនិយាយមួយចែកចង់វឌ្ឍនាជួយប្អូនរបស់ខ្ញុំមិនចិត្តទៀតគ្រប់ជាតិជាតិណាក៏ត្រូវទៅឲ្យមកតែឲ្យជួយអញ្ចឹងហ្មងចរិតអញ្ចឹងច្រឡំចាំអត់យកច្រឡំចាំមែនតាឥឡូវនេះហើយនិយាយមែនយល់ហើយហើយនិយាយមែនលេងតែឥឡូវខ្ញុំស្គាល់ថាឥឡូវផងអត់បងប្អូនណាព្រមអាឥឡូវសួរច្រើនខ្ញុំព្រមខ្ញុំព្រមឲ្យមួយឲ្យខ្ញុំព្រមឥឡូវសួរកូនចៃណាឯងថាចង់ទៅទៅជាមួយក៏យើងទទួលបងប្អូនពេលណាដែលគាត់អូពេលណាដែលគាត់នេះទៅគឺយើងត្រូវឲ្យគាត់ចង់នៅជាមួយយើងហ្នឹងហើយឲ្យគាត់នៅជាមួយយើងខ្ញុំព្រមអូខេអស់ប្រហែលប្រហែលនឹងធ្វើដែរហើយនឹងមានសម្រាប់ដើម្បីកូនចៅខ្ញុំទៅឲ្យអស់មកលៀនខ្ញុំធ្វើដែរពេលថ្ងៃក្រោយធម្មតាជិះអត់ទេមុននេះមួយហើយក៏និយាយអូយមិនបញ្ញាធ្វើចាដីຕົកអត់ទេគឺធ្វើຕົកគឺដាក់ក្បាច់ក្រែងអូយលោកស្អាតមែនទេចាណាអូយគ្មានទេណាគ្មានទេណាអត់មានពូជស្លាប់ទេគឺមានពូជស្លាប់ទាំងអស់ចង់យើងធ្វើຕົកឲ្យស្អាតសុំគេមួយអំធូគេអំធូខ្លួនឯងលេងទូរស័ព្ទមកអត់ឲ្យខ្លួនលេងទូរស័ព្ទទេបេប៊ីខ្លួនបើអំធូឲ្យខ្លួនឯងញ៉ាំឆ្នាំស្អីគេអាពុតទៅក្រោកយើងទៀតមកថ្ងៃខ្លួនបើចែកអញស្បត់ខ្ញុំមកវល់ចែអលៀងសួរថាពេលអូនទៅដល់ខ្លួនទៅអូនទៅខ្លួនពេកទៅទៅកាកាយសិនអឺតម្រាំមកវិញតាបងដល់គ្នាហ្នឹងថ្ងៃនេះមមីសូវប្រមូលសិនលេងប្រមត់ឯណាអ្នកដែលមានមុនមានជាប់មានស្នាមអូនទៀតទៅមើលអញឆោះកូនណាឆោះកូនឯងមានទៅមើលទូរស័ព្ទទៅអីកូនពេកកូនបើជឿមកខេលេជឿមកអូនទៅតែអូនកូនឯងមើលទូរស័ព្ទអត់ម៉ាក់ទៅដេកជាមួយកូនកូនកូនភ្លេចមិឈ្វីនៅសាលាកូនយងទៀមិឈ្វីពេញហ្នឹងម៉ាក់ឆ្លងម៉ាក់រំកតុកម៉ាក់វិញដាក់ទៅណាមកនិយាយមែនធ្វើទុកទៅអរេនេះគាត់ថាធ្វើទុកទៅនេះចែកខ្ញុំដឹងហើយចាំមកមានវៃកូនណាមកវៃតែកូននៅផ្ទះចាស់តាកូនខូចតាឥឡូវមកដែរវៃកូនពីណាមកកូនមានវៃលាំងតាមកមកលឺថាវៃលាំងបើចក់លាំងទៀតមកទុកលឹកអីខ្លួនឯងមិនថាមកវៃកូនមកមិនដែរវៃកូនណាឥឡូវមកដែរវៃកូនអត់ចាបានទៅចៅអូនទៅចាប់បកតរៀនហ្នឹងកូនទៅសាលាហ្នឹងហើយមកឲ្យយកកូនទៅគេថាកូនទៅសាលាបាត់ឯហ្នឹងចប់ហើយកូនមកអូនអូនទៅធ្វើបានសាលាកូនកូនឃើញកូនហំធ្វើអាចចោលមកទៀតហើយមកចោតមកអើយខ្ញុំព្រមនៅចៃលីអូអត់ដែរអត់ដែរតាមដានម៉ាមីទេអីណាលីអូក៏ឲ្យហើយដែរសិញ្ញុំបានឲ្យហើយហើយសិញ្ញុំបានហើយលីម៉ាមីផ្ញើទៅដាក់ទៅគាត់នឹងគាត់ណាគាត់នៅត្បូងឃុំម៉ាមីផ្ញើណាងចេញនឹងកាចែម៉ាមីផ្ញើតាមអេវ៉ាន់អេវ៉ាន់ផ្ញើតាមឡានទៅដល់3ថ្ងៃមកទៅដល់ព្រះអូនថាំម៉ាមីផ្ញើទៅគាត់ឆែកមើលលីអូខ្សែមួយពោមកាឈោកពោស្វាយខ្ញុំអត់ទេខ្ញុំបានលីអូគាត់សោយអូយសោយឲ្យគាត់ខោបន្ថែមម៉ាមីគាត់ទៅទេ
ហើយផ្ញើមកអបិតគុំចិត្តនឹងស្លៀកការដែរហើយចង់និយាយចេះសួរតែរឿងកោហត់មកមិនទៅមកវត្តហើយចុះគេចង់ free leo ហើយគេចង់ free ឥឡូវផ្ញើឲ្យខ្ញុំទិញមានអាគាត់ខាងអាខ្សែមួយអត់ចិត្តគូនគាត់ស្លៀកការទេគាត់ផ្ញើឲ្យវិញទៅផ្ញើទុកនឹងទៅហើយមិនទៀតអត់ឲ្យទៀតប៉ណ្ណាឲ្យទៀតឲ្យអស់ហើយអូហ្នឹងហើយហើយអីខ្ញុំក៏មកពីខេត្តក៏អត់ដឹងទេគាត់ដឹងអីទេគាត់ទៅយកបោចក់គាត់ទៅយកអាខ្សែទៅចងសក់ខ្ញុំនិយាយថាមកពីខ្វាលីលីអូខ្ញុំបានលីអូមែនណាបានអស់ឲ្យអស់ហើយមិនស្អីទេថ្មីឲ្យហងឲ្យអស់ហើយអូក៏ទាំងចែកដែររណាទៀតទេឲ្យអស់ហើយរណាទៀតទេនិយាយមែនអត់ហ្នឹងហើយបងកងគេណកបងកងណកទៅញុំសុំបងកងបានហប់ដែរហើយមិនដែរទាំងមកផ្ញើអូស្អោអាបាត់ហ្នឹងកំសត់មកជាងអូទុកនេះគ្រប់គ្នាតោះតាអើនៅតែតបអីតបអីហើយអីអូយតបយាយទៅមកមិនឲ្យទាំងអស់មកតួខ្លួនទាំងអស់ជើងទាំងអស់លីអូទាំងអស់ខ្ញុំនិយាយមែនធ្វើបន់ដាក់ទាំងអស់យើងមានទាំងអស់បាទសម្រាប់អ្នកណាម្ដងសម្រាប់ខ្ញុំមិនសុំបីតែប្រាក់បិទចុងមែបិទអីអើយនៅយន្តហោះមួយទៀតដែរអត់តែឲ្យទេតែឲ្យទៀតគ្រប់ហ្មងនៅយន្តហោះទេអត់បានតែឲ្យគេយើងត្រូវមានខ្លួនឯងដែរតែមកមីតែញ៉ាំផបានខ្លួនឯងខ្ញុំខឹមថាបានដែរបានដែរអាលីកូទ័រតើបងប្អូនអ្នកនរគ្នាដែលចង់បានលេដល់ប្របាយលេពងមន់ឈុតសម្រក់ត្រៀមឲ្យហើយចាចាត្រៀមបងប្អូនចំណាយពេលវេលាដើម្បីចាលាបលេពងមន់ឲ្យខ្លួនឯងស្អាតឲ្យមិនហ៊ានចំណាយអាហ្នឹងអត់មែនតាតែមិនដឹង10ឆ្នាំនេះម្ដងនេះសល់តែប្រហែលថ្ងៃទៀតដាក់បិណ្ឌណានេះប្រយ័ត្នស្អាតមិនតាន់គេឃើញគេទៅវត្តមុខសសក៏តបណែកតឹងឯងឃើញគេជូតជូតប្រយ័ត្នណាប្រយ័ត្នតូចចិត្តតូចថ្លើមនៅទៅដោះគោកូនក្មេងអញ្ចឹងមកវិញសុំអោឲ្យហើយឲ្យតាំងផ្ទះចាស់ម៉ាមីមកវត្តបើមិនបានឲ្យទេព្រោះនេះស្រុកអឺម៉ាត់ចានេះពងមន់ឯងក៏តែក្មួយចាស់ម៉ាត់ក្មួយឲ្យទៅដោះគោក៏កូនមីងពេលហ្នឹងពងអត់ហ៎អ្នកក៏កមិនអីក៏មិនមីឲ្យដែរឲ្យអស់ហើយលេពងមន់បងឈុត $35ដុល្លារលេយប់លេថ្ងៃស្រោមខលាជែនហើយកដោគាត់មកទៅហើយកដោវិញ35ងាប់ទៅអ្នកថ្ងៃមានចំណែនងាប់ហីទៅតែ10នាទេទៅកដោឥឡូវសុំជូនកដោចំនួន10លេខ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 ថ្ងៃមិញគេតម្លាក់លេខទុកទុក